តើលោកគ្រូឥឡូវសូមបង្ហាញវីដេអូសង្ខេបទៅតាមវិទ្យាសាលាអប់រំបរិយាបន្នបាទលោកគ្រូដឹងហើយថាការអប់រំបរិយាបន្នគឺល្អមែនទែនសម្រាប់លោកគ្រូមានន័យថាយើងអត់ចាំបាច់រើសអើងសិស្សណាមួយទេគឺគ្រូនឹងគឺមានភាពបត់បែនមានភាពទន់ភ្លន់យល់ទៅគ្រូនឹងគឺគួរឲ្យស្រឡាញ់រហូតដោយសារតែបរិយាបន្ននេះហើយការរៀនបរិយាបន្នទៀតសោតក៏ធ្វើឲ្យយើងនឹងគឺមានអារម្មណ៍ស្រស់ស្រាយសូម្បីតែការនិយាយស្ដីជាមួយសិស្សក៏មានភាពទន់ភ្លន់បាទតិចទៀតលោកគ្រូនឹងបានឃើញនេះគឺជាកាយវិការបាទភាសារាប់ថ្ងៃច័ន្ទអង្គារពុធប្រហ័សសុក្រសៅរ៍និងអាទិត្យបាទបងប្អូនតើតើនឹងកាយវិការនេះនឹងដូចលោកគ្រូស្នេហារបស់យើងគាត់បានធ្វើនឹងគឺកាយវិការច័ន្ទអង្គារពុធប្រហ័សសុក្រសៅរ៍អាទិត្យហើយបាទអរគុណលោកគ្រូអញ្ចឹងនេះគឺជាសកម្មភាពដែលលោកគ្រូទេគាត់ធ្វើបង្ហាញសារឡើងវិញទាក់ទងទៅនឹងការធ្វើកាយវិការតាមថ្ងៃមានច័ន្ទមានអង្គារមានពុធប្រហ័សសុក្រសៅរ៍និងអាទិត្យបាទលោកគ្រូទាក់ទងទៅនឹងបរិយាបន្នធ្លាប់លោកគ្រូធ្លាប់ទៅឮតែអត់ដឹងថាបរិយាបន្ននោះមានន័យថាម៉េចបាទថ្ងៃនេះលោកគ្រូនឹងបានច្បាស់បាទទាក់ទងនឹងបរិយាបន្នមានន័យថាមានន័យថាការរួមបញ្ចូលគ្នាហើយអត់មានការរើសអើងទេបាទមានន័យថាទោះសិស្សនឹងពិការទោះបីសិស្សនឹងមានលក្ខណៈមិនក៏ដោយក៏អត់មានការរើសអើងដែរហើយមិនត្រឹមតែប៉ុណ្ណោះទៀតសោតលោកគ្រូមិនអាចប្រើពាក្យសម្ដីណាមួយមើលងាយសិស្សគ្រូក៏ហៅសិស្សដោយពាក្យអសុរោះបាទការស្បាមីក្រូមកជឿគឺជាការអប់រំបែបរួមបញ្ចូលគ្នាទាំងជនជាតិភាគតិចទាំងជនពិការដោយគ្មានការរើសអើងបាទអរគុណគាត់មួយណាគូមើលគេនេះមើលដើរឲ្យគេទៅតែកុមារយ៉ាងម៉េចដែរមើលការបាទការយល់មកហ្នឹងបាទពីពួកគេមិនទៅសាលារៀនទី1គេដាក់ឲ្យភាពក្រីក្រទី2ដោយសារតែជួនកាលគាត់ពិការបាទទី2គាត់ពិការគឺថាគាត់មិនអាចទៅរៀនសូត្របានទី3អាណាព្យាបាលផ្លាស់ទីលំនៅច្រើនអរគុណច្រើនបាទកំដៅទៅលើពីប្រកាសរបស់គណៈអធិបតីតែដល់លោកកណ្ដាលអគ្គនាយកដ្ឋានអប់រំការប្រព័ន្ធបញ្ញាបន្ននៃក្រុមរូបផលនៃកិច្ចពិភាក្សាប្រមដោយគ្រូឧទេសជាអ្នកសម្របខ្លួនឡើងកម្មវិធីបានឈប់សម្រាកអាហារសម្រាប់ម៉ោង3:00នាទីរហូតដល់ម៉ោង3:15នាទីកម្មវិធីសិក្ខាសាលាដែលចាប់ផ្ដើមបន្តទៀតដោយធ្វើបទបង្ហាញស្លាយបន្តមេរៀនទី2ស្ដីពីការរំលាប់រងបុគ្គលដែលមានហានិភ័យដោយការផ្សព្វផ្សាយនិងបទបង្ហាញបន្ទាប់មេរៀនទី3ស្ដីពីការផ្ដោតលើកុមារពិការហើយជាចុងក្រោយគឺជាការរាយការណ៍សកម្មភាពការសង្កេតរបស់សកលកម្មរយៈពេល1ថ្ងៃពេញដល់លោកគ្រូមុំគង់បាទសកម្មភាពខ្លីៗហ្នឹងគឺត្រូវបានបញ្ចប់ត្រឹមសកម្មភាពប៉ុណ្ណេះសិនហើយយើងនឹងមានសកម្មភាពច្រើនបន្តទៀតដែលខ្ញុំនឹងកាត់ជាបន្តអរគុណច្រើនលោកគ្រូចូលរួមទស្សនាវីដេអូនេះហើយកុំភ្លេចជួយ like ជួយ share វីដេអូនេះម្នាក់មួយផងដែលបានឃើញរូបនេះអរគុណ